ដែលដែលមួយទៀតគឺពាក់ព័ន្ធទៅនឹងការប្រពំនៅខូប 76 ឆ្នាំគឺស្ថានទូតឥណ្ឌាប្រចាំនៅកម្ពុជានៅថ្ងៃទី 15 ខែសីហាម្សិលមិញនេះគឺបានរៀបចំនៅពិធីខួបចាគឺការប្រពំខួបលើកទី 76 នៃទិវាបុណ្យឯករាជ្យរបស់ខ្លួនហើយនៅក្នុងថ្ងៃម្សិលមិញតដែលនេះ ស្ថានទូតឥណ្ឌាក៏បានយកឱកាសនេះរៀបចំជាការអបអរសាទរខួបទី76ឆ្នាំនៃតំណែងតំណងរវាងឥណ្ឌានិងកម្ពុជាផងដែរដើម្បីប្រពំខួបឯករាជ្យភាពរបស់ខ្លួនស្ថានទូតឥណ្ឌាគឺបានរៀបចំព្រឹត្តិការណ៍ជាបន្តបន្ទាប់ពេញមួយសប្តាហ៍តែម្ដងចាប់ពីថ្ងៃម្សិលមិញដើម្បីអបអរសាទរសមិទ្ធផលវប្បធម៌សាសនានិងការអភិវឌ្ឍនិងការភ្ជាប់តំណែងតំណងនៃប្រទេសឥណ្ឌានិងកម្ពុជា សាសូមជម្រាបជូនផងដែរថាពិធីនេះគឺបានរៀបចំតាំងពីព្រឹកម្សិលមិញដែលបានចាប់ផ្ដើមជាមួយនឹងការបង្ហូតទង់ជាតិដោយលោកជំទាវ Devyani Khobragade ឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំនៅកម្ពុជានឹងមានការអានសន្ត្រកថារបស់ប្រធានាធិបតីឥណ្ឌាសន្ត្រកថាគឺបានលើកឡើងអំពីដំណើររបស់ឥណ្ឌាតាំងពីឯករាជ្យ ហើយខ្លឹមសារនៃរដ្ឋធម្មនុញ្ញឥណ្ឌាសិទ្ធិស្ត្រីនៅក្នុងការបោះឆ្នោតតាំងពីដើមដំបូងនៃសាធារណរដ្ឋការគោរពចំពោះវីរៈបុរសកុលសម្ព័ន្ធនៃប្រទេសឥណ្ឌាការចាក់វ៉ាក់សាំងចំនួន 200 លានរបស់ប្រទេសឥណ្ឌាកំណែតម្រង់សេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាជាដើមហើយនៅល្ងាចថ្ងៃដដែលក៏មានការរៀបចំនៅពិធីទទួលបដិសណ្ឋារកិច្ចនិង មានការចូលរួមពីលោកជំទាវអង្គថាភាវីរដ្ឋមន្ត្រីនៃក្រសួងកិច្ចការនារីនិងថ្នាក់ដឹកនាំកម្ពុជាជាច្រើនរូបផ្សេងទៀតលោកជំទាវឯកអគ្គរដ្ឋទូតឥណ្ឌាក៏បានសម្ដែងនៅការពេញចិត្តចំពោះកិច្ចសហប្រតិបត្តិការជិត 70 ឆ្នាំរវាងប្រទេសទាំងពីរនិងបានរំលឹកឡើងវិញផងដែរនៅការតាំងចិត្តរបស់ឥណ្ឌានៅក្នុងការពង្រឹងទំនាក់ទំនងរវាងឥណ្ឌានិងកម្ពុជាលោកជំទាវវិចិត្របណ្ឌិត អង្គកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានថ្លែងសន្ត្រកថាជូនពរពលរដ្ឋឥណ្ឌានៅក្នុងថ្ងៃបុណ្យឯករាជ្យជាតិលើកទី 76នឹងអបអរសាទរប្រទេសឥណ្ឌាជាពូសមិទ្ធផលដ៏អស្ចារ្យរបស់ខ្លួនលើកគ្រប់វិស័យលោកជំទាវរដ្ឋមន្ត្រីគឺបានបញ្ជាក់ដែរនៅក្នុងខួប 70ឆ្នាំនៃការបង្កើតទំនាក់ទំនងរវាងប្រទេសទាំងពីរលើកគ្រប់វិស័យជាពិសេសគឺបានកត់សម្គាល់ពីការកើនឡើងនៃប្រតិកម្មទ្វេភាគីលោកជំទាវក៏បានថ្លែងអំណរគុណចំពោះការចូលរួមចំណែករបស់ឥណ្ឌាលើវ៉ាក់សាំងកូវីដដល់កម្ពុជា ការគ្រប់គ្រងដល់មូលនិធិឆ្លើយតបទៅនឹងជំងឺកូវីដរបស់អាស៊ានជាការពិតឥណ្ឌាគឺបានផ្ដល់នៅវ៉ាក់សាំងបង្ការជំងឺកូវីដ-19មកដល់កម្ពុជានៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ-19ហើយការប្រពំខួបអនុស្សាវរីយ៍នៃការបង្កើតទំនាក់ទំនងរវាងឥណ្ឌានិងកម្ពុជាលើកទី 70នេះគឺជាការពង្រឹងបន្ថែមទៀតនៃទំនាក់ទំនងរវាងប្រទេសឥណ្ឌានិងកម្ពុជានោះ ចតុស្នេហជនជាទីគោរពនិងជាទីមេត្រីចាប់ពាក់ព័ន្ធទៅនឹង